បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិមត្តអរគ្នាបាទតែងតានិយមតាមដានព័ត៌មានថ្មីថ្មីនិងជំរឿងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមយូធូបបាទថ្ងៃនេះនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលមីឌៀមញូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថានេះបានច្បាស់លាស់ទើបតែស្គាល់គ្នាកន្លះខែខ្ជិលកត់ច្រើនក៏សម្រេចចិត្តភ្ជាប់ពាក្យភ្លាមតែម្ដង ដោយខាងប្រុសបានលើកឡើងថាបាទពុកម៉ែបងប្អូនប្រិមត្តអរគ្នាបាទពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចេះសាមរិយមួយបាទសាប់ស្ក្រេបពីជឿនឹងរੂកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដោយតទៅនេះចំពោះជនជាតិខ្មែរពិធីអាពាហ៍ពិពាហ៍គឺប្រព្រឹត្តទៅការដ៏សំខាន់បំផុតក្នុងឆាកជីវិតរបស់មនុស្សគ្រប់រូប មុននឹងឈានទៅដល់ការរៀបចំពិធីមង្គលការយុវជនយុវតីខ្មែរបានមានការស្វែងយល់ចិត្តគ្នាទៅវិញទៅមកហើយក៏មានគូស្នេហ៍មួយចំនួនទៀតបានតស៊ូនៅឧបសគ្គនិងដោះស្រាយបញ្ហាជាច្រើនរួមគ្នាទម្រាំមានថ្ងៃដ៏ពិសេសនេះដោយឡែកក្រឡេកមកមើលពីគូស្នេហ៍មួយគូនេះវិញ ពួកគេទាំងពីរនាក់បានក្លាយជាគូដណ្ដឹងនឹងគ្នាបន្ទាប់ពីបានសន្ទុបបន្ទាប់ពីមានការដឹងឮចាស់ទុំទាំងសងខាងដោយបានរៀបចំនៅពិធីភ្ជាប់ពាក្យការប្រពៃថ្មីថ្មីនេះដែលកូនកំឡោះមានគណនី Facebook លុចតាគីនិងកូនក្រមុំអ៊ីនឈ្មោះសាគូរ៉ាហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ពីសំណាក់មហាជនជាច្រើននោះ គូស្នេហ៍មួយគូនេះទើបតែស្គាល់គ្នាបានត្រឹមតែកន្លះខែប៉ុណ្ណោះអ្នកទាំងពីរក៏បានសម្រេចចាត់ភ្ជាប់ពាក្យជាមួយគ្នាហើយក្នុងនោះដែរបើយោងតាមគណនី Facebook របស់កូនកំឡោះបានមានការលើកឡើងថាស្គាល់គ្នាកន្លះខែខ្ជិលកិតច្រើនភ្ជាប់ពាក្យភ្លាមៗ ច្បាស់ឬមិនច្បាស់ត្រឹមប៉ុណ្ណឹងហើយសង្សារពីរបីឆ្នាំក៏នៅតែបែកគ្នាបើបានជួបគ្នាណាគិតថាល្អហើយគិតគូរជាមួយគ្នាទៅអរគុណគ្រួសារទាំងសងខាងដែលឲ្យពួកខ្ញុំមានថ្ងៃនេះបាទពុកម៉ែបងប្អូនប្រិមត្តអរគ្នាបាទពិតជាមិនធម្មតាទេគូស្នេហ៍មួយគូនេះបាទស្គាល់គ្នាត្រឹមតែកន្លះខែប៉ុណ្ណោះ ក៏ធ្វើការសម្រេចចិត្តបាទភ្ជាប់ពាក្យជាមួយគ្នាតែម្ដងបាទជុំចប់នៃព័ត៌មាននេះបាទក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយព័ត៌មានឆ្នេះរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមអរគុណសូមជម្រាបលា